រឿងពាលអ្នកសັດព្រះបរមសាស្តាទ្រង់ប្រົບអ្នកខត្រឹករបស់ពួកជនពាលថ្ងៃមួយពួកជនពាលទាំងឡាយបាននាំគ្នាលេងអ្នកខត្រឹកផ្សេងៗដែលជាល្បែងមិនសមរម្យមិនគួរកប់បីនឹងទស្សនាមិនគួរស្ដាប់មិនគួរជាទីត្រេកអរពេញចិត្តដល់ព្រះអរិយសាវកទាំងឡាយពួកអរិយសាវកទាំងឡាយបានធ្វើជាព័ត៌មានមួយផ្ញើទៅថ្វាយដល់ព្រះសាស្តាមានសេចក្តីថាបបិព្រះអង្គដ៏ចម្រើនសូមព្រះអង្គព្រមទាំងភិក្ខុសង្ឃប្រថាប់គង់នៅក្នុងវិហារសិនចុះសូមកុំតាន់អាលនិមន្តចេញទៅខាងក្រៅឲ្យសោះហើយក៏បាននាំគ្នាចាត់ចែងរៀបចំនៅភត្តាហារថ្វាយដល់ព្រះអង្គព្រមទាំងភិក្ខុសង្ឃនៅឯវត្តលុះកន្លងបាន7ថ្ងៃការលេងអ្នកខត្រឹករបស់ពួកជនពាលទាំងនោះក៏បានឈប់លេងដែរពួកអរិយសាវកទាំងឡាយបានក្រាបទូលអំពីការលេងអ្នកខត្រឹកនោះថ្វាយដល់ព្រះសាស្តាទ្រង់ជ្រាបព្រះសាស្តាទ្រង់ត្រាស់នៅប្រគាថានេះថាបមាទៈមនុយញ្ញន្តិពាលាទុមេធិណោចនីអបមាទិញចមេធាវីថនាងសេថាំងវរខតិមាបមាទៈមនុយញ្ញចោថមាកាមៈរតិសន្ធវង្សអបមតោហិឈាយន្តោបបោតិបបោតិវិពលังសុខังពួកជនពាលអប្រាជ្ញាតែងប្រកបរឿយរឿយនៅសេចក្តីប្រមាទចំណែកអ្នកប្រាជ្ញរមែងរក្សាទុកនៅសេចក្តីមិនប្រមាទដូចបុគ្គលរក្សានៅទ្រព្យដ៏ប្រសើរយ៉ាងនោះឯងអ្នកទាំងឡាយចូលគុំប្រកបរឿយរឿយនៅសេចក្តីប្រមាទចូលគុំប្រកបរឿយរឿយនៅសេចក្តីរីករាយត្រេកអរក្នុងកាមឡាយត្បិតបុគ្គលមិនប្រមាទខំសង្កេតពិនិត្យតែងបានសុខដ៏ទូលាយសូមអនុមោទនា